ចានិងខ្ញុំសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមគេហទំព័រ YouTube ចាថ្ងៃនេះនឹងខ្ញុំមានព័ត៌មានមួយដែលចង់ចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាតាមដានសម្រាប់ក៏ដូចជាទេសនាចាព័ត៌មាននេះគឺតកតងទៅនឹងចាក្រោយពីសារភាពការប៉ັດពេលនេះលោកខេមរៈស្រីមុនហ៊ានបដាលភរិយាជាសាធារណៈជាលើកដំបូងចាចង់ដឹងថាព័ត៌មាននេះយ៉ាងណាសូមតាមដានជាមួយនឹងខ្ញុំដូចតទៅតារាជំនួយប្រចាំផលិតកម្មរស្មីហងមាសលោកខេមរៈស្រីមុនបានបណ្ដាលភរិយាជាលើកដំបូងចូលរួមនៅក្នុងកម្មវិធីសង្គមក្រោយពីលោកបានសារភាពថាបានរៀបការតាំងពីឆ្នាំ2009មកម្ល៉េះចានេះជាលើកដំបូងដែលគេបានឃើញតារាចម្រៀងលោកខេមរៈស្រីមុនបានបង្ហាញមុខមាត់ភរិយាក៏ដូចជាបណ្ដាលភរិយាជាចំហនៅក្នុងកម្មវិធីទិវាខួបទី155ឆ្នាំរបស់អង្គការកាកបាទក្រហមអតិច័ន្ទក្រហមកាលពីថ្ងៃទី8ព្រឹកមិញនេះចាជាមួយនឹងរូបភាពនេះបានធ្វើឲ្យអ្នកគាំទ្រជាច្រើនមានការភ្ញាក់ផ្អើលចាខ្លះក៏លើកឡើងថាជាការល្អដែលតារាចម្រៀងលោកខេមរៈស្រីមុនបើកចំហពីជីវិតឯកជនយ៉ាងដូចនេះចាប់ព្រោះថានៅលីវឬមានភរិយាមិនតាក់ទងទៅនឹងប្រជាប្រិយភាពនោះទេចាអាស្រ័យទៅលើសមត្ថភាពតែប៉ុណ្ណោះចាក្នុងនោះក៏មានការសរសើរថាភរិយារបស់តារាចម្រៀងរូបនេះមានសម្រស់ស្រស់ស្អាតមិនចាញ់តារាប៉ុន្មាននោះទេចាទោះបីជាអ្នកនាងមានកូនរហូតដល់3នាក់ក៏ដោយចាក្រោយពីមានការរិះគន់ពីការលាក់លៀមពីជីវិតស្នេហាអស់រយៈពេលជាច្រើនឆ្នាំមកលោកខេមរៈស្រីមុនក៏បានទទួលស្គាល់ថាលោកពិតជាបានរៀបការកាលពីឆ្នាំ2009ហើយពេលនេះលោកក៏មានកូនចំនួន3នាក់ហើយដែរចាពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាព័ត៌មានមួយដែលតកតងទៅនឹងតារាចម្រៀងដ៏ល្បីរបស់ផលិតកម្មរស្មីហងមាសគឺលោកខេមរៈស្រីមុនចាពុកម៉ែបងប្អូនទាំងអស់គ្នាបានជ្រាបហើយថាកាលពីពេលថ្មីៗនេះចាដោយសារតែមានព័ត៌មានចាប់បើកកាយថារូបលោកចាមានភរិយានិងកូនរួចរាល់ហើយចាហើយទីបំផុតដោយសារតែព័ត៌មាននេះចាមិនអាចលាក់តទៅទៀតបានក៏លោកខេមរៈស្រីមុនដាច់ចិត្តចាតំលាយក៏ដូចជាទទួលស្គាល់ការពិតថារូបលោកគឺពិតជាបានចារៀបការនិងមានប្រពន្ធកូនចារៀបការតាំងពីឆ្នាំ2009ចានឹងមានកូនរហូតទៅដល់3នាក់ចាហើយចានៅថ្ងៃនេះដែរចាលោកក៏បានបណ្ដាលភរិយារបស់លោកចាគឺបណ្ដាលជាសាធារណៈតែម្ដងគឺជាលើកទី1ហើយចាដែលឃើញលោកបណ្ដាលភរិយាជាសាធារណៈបែបនេះចាឃើញថាភរិយារបស់លោកខេមរៈស្រីមុនចាគឺពិតជាស្រស់ស្អាតមិនចាញ់តារានោះទេចាបើទោះបីជាចាមានកូនរហូតទៅដល់3នាក់ក្តីចាឃើញថាកូនធំធំអស់ហើយពិតមែនប៉ុន្តែចាភរិយាលោកខេមរៈស្រីមុនគឺនៅតែមានសម្រស់ស្រស់ស្អាតចាមើលទៅគឺពិតជាសមគ្នាខ្លាំងមែនទែនចាដូច្នេះសម្រាប់ព័ត៌មានដែលតកតងទៅនឹងលោកខេមរៈស្រីមុននេះចានាងខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណរកការតាមដាននិងការជួយ Subscribe របស់បងប្អូនទាំងអស់គ្នាចា៎ហើយនឹងខ្ញុំសូមនាំអរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី2ជាបន្តទៀតចា៎សូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចា៎សម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងតារាចម្រៀងស្រីពីរដួងរបស់ផលិតកម្មហងមាសគឺអ្នកនាងសុគន្ធនីសានិងកញ្ញាសុវិសាដឹកដៃគ្នាឡើងឆាកតន្ត្រីអាន់ឈើ
សកលនិស្សិតដែលគេសង្ស័យថាមានផ្ទៃពោះទើបជ្រុះតំណែង The Voice Kids Cambodia រដូវកាលទី2កណ្ដាលទីហើយត្រូវកញ្ញាសុវិសាឆក់យកបានសម្រាប់នោះនាំឲ្យមានព័ត៌មានថាតារាចម្រៀងពីរដួងដែលជ្រកកោននៅក្រោមដំបូលតែមួយនេះមិនត្រូវគ្នាចារឺក៏និស្សិតមានការអអន់ចិត្តនិងចាសកូននីសាមានការអន់ចិត្តនឹងកញ្ញាសុវិសានោះចាសស្រាប់តែអ្នកចម្រៀងល្បីទាំងពីរដួងនេះដឹកដៃគ្នាឡើងច្រៀងលើឆាកតន្ត្រីតែមួយនៅក្នុងជាកម្មវិធីព្រឹត្តិការណ៍កីឡាបាល់ទះឆ្នេរខ្សាច់ទេសចរអន្តរជាតិ2018ចាស FIVB លំដាប់ផ្កាយ2នៅកម្ពុជាដែលប្រារព្ធនៅកោះពេជ្រកាលពីរាត្រីថ្ងៃទី5ខែឧសភាជាខែឧសភាសកលនីសាមានការគ្រប់គ្រងមធ្យមចក្ខណៈដែលក្បាច់រួមនាងនៅតែបញ្ចេញគូឲ្យចាប់អារម្មណ៍ជាងគេព្រោះធ្លាប់តែជាតារាដែលស្រគត់ស្រគំចាំម្នាក់តែបានមកផ្លាស់ប្ដូរទាំងស្រុងហើយនាងមានការតុបតែងខ្លួនបានយ៉ាងស្អាតជានិច្ចបើទោះបីជាមានស្វាមីមែនតែរូបសម្រស់នោះគឺមិនមានការធ្លាក់ចុះឡើយសកលនីសាហាក់មិនបានបង្ហាញភាពក្រៀមក្រំឲ្យគេឃើញក្រោយពីបាត់តំណែងជាគ្រូបង្វឹកនោះឡើយគឺនាងមានតែរីករាយដោយសពដងអញ្ចឹងហើយតារារួមអាជីពបានបង្ហើបឲ្យដឹងថាសកលនីសាមិននិយាយអ្វីទាំងអស់រឿងដែលត្រូវហងមាសដកចេញពីកម្មវិធីនោះបើទោះបីជាត្រូវគេសួរនាំយ៉ាងណាក៏ដោយជាដែលឡែកម្ចាស់បតវាសនាបុផាស្វ័យរៀងកញ្ញាសុវិសាបង្ហាញមុខដោយភាពរីករាយខ្លាំងណាស់គឺញញឹមបិទមាត់មិនចិត្តឡើយនៅពេលដែលឡើងច្រៀងលើឆាក Anchor International Beach Volleyball ជា Two Star FIVB World Tour ចានេះហើយជាអតីតអ្នកចម្រៀងផលិតកម្មរកគ្រប់នេះមានក្បាច់រួមកាន់តែសាហាវជាងមុនថែមទាំងថាជាច្រៀងរួមមិនចេះហត់ទៀតផងនៅពេលដែលឃើញអ្នកមកទស្សនាណែនមុខឆាកបែបនេះកញ្ញាសុវិសានិយាយទាំងចាស្រក់ទឹកភ្នែកថានាងរំភើបខ្លាំងពេលដែលបានតំណែងជាគ្រូបង្វឹក The Voice Kids Cambodia រដូវកាលទី2នោះចាព្រោះតែមិននឹកស្មានថាត្រូវក្រុមហ៊ុនប្រគល់កិច្ចការធំនិងផ្ដល់ទំនុកចិត្តដល់នាងបែបនេះឡើយចាឲ្យនាងនឹងខិតខំបញ្ចេញសមត្ថភាពឲ្យអស់ជូនកុមារតូចៗដែលចង់ខ្លាយជាតារាចម្រៀងចក្រៅពីអាចបន្សាបដំណឹងថាសកលនីសានិងសុវិសាមិនត្រូវគ្នាចានៅពេលដែលតារាទាំងពីរដឹកដៃគ្នាជន់លើឆាកតន្ត្រីតែមួយនោះអ្នកចម្រៀងស្រីទាំងពីរដួងនេះក៏ផ្ញើសារជំរុញឲ្យបងប្អូនចូលរួមហាត់កីឡាឲ្យបានច្រើនដើម្បីសុខភាពផងដែរចាហើយសកលនីសានិងសុវិសាក៏ជំរុញលើកទឹកចិត្តដល់ក្រុមកីឡាករបាល់ទះចាលើឆ្នេរខ្សាច់ដែលមកពី17ប្រទេសផ្សេងគ្នានោះផងដែរចក្រៅពីសកលនីសានិងសុវិសាដែលបានបង្ហាញមុខរួមគ្នានោះកម្មវិធីប្រគំតន្ត្រីរាត្រីថ្ងៃទី2នោះក៏មានការចូលរួមពីតារាចម្រៀងប្រុសពីឌួងផ្សេងទៀតចារបស់ហងមាសដែរគឺលោកស្តេបនិងលោកនីកូដែលធ្វើឲ្យព្រឹត្តិការណ៍នោះកាន់តែមានការតាក់ទាញជាមួយនឹងការច្រៀងរួមរបស់តារាចម្រៀងល្បីៗប្រៀបបានជាឈរសម្ដែងនៅលើកប៉ាល់ដែលចតចាស់សំកាំងលើឆ្នេរកោះពេជ្រអញ្ចឹងចាគេក៏សម្គាល់ថាតារាចម្រៀងប្រុសស្រីពីរដួងគឺចាលោកសុកវិបុលហៅស្តេបនិងណុបសម្បត្តិនីកូហៅនីកូនោះចាគឺមានក្បាច់រួមនិងសន្ទុះមិនចាញ់គ្នាឡើយចាដែលចាធ្វើឲ្យក្រុមនៅកោះពេជ្រជាច្រើនបានជ្រួលជ្រើមហើយមិនថាតែពួកគេច្រឡំចាហើយពួកគេច្រឡំថាអ្នកចម្រៀងកូរ៉េទៀតផងចាតែលោកស្តេបហាក់មាន
ចាប់ប្រៀបជាងនេះក៏ព្រោះត្រូវហងមាសលើកជាតួឯករឿងបិសាចគួរឲ្យស្រឡាញ់មកចាំមានគេស្គាល់ច្រើនខណៈដែលលោកនីកូល្បីតែបាត់ជោគមួយជាពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាព័ត៌មានមួយដែលតកតងទៅនឹងចាត់តារាចម្រៀងគឺអ្នកនាងសុគន្ធនិសានិងកញ្ញាសុវិសាចាប់បន្ទាប់ពីមានព័ត៌មានលើកឡើងថាចាបន្ទាប់ពីអ្នកនាងសុគន្ធនិសាចារបូតដំណែងជាខូចនៅក្នុងកម្មវិធី The Voice Kids Cambodia រដូវកាលទី2ចាដោយដំណែងនោះត្រូវធ្លាក់មកលើកណ្ដាប់ដៃរបស់សុវិសាចាហើយមានការលើកឡើងថាតារាចម្រៀងទាំងពីរឌួងនេះចាពលគឺអ្នកនាងសុគន្ធនិសានិងកញ្ញាសុវិសាចាមិនត្រូវរើគ្នាឬមួយក៏ចាសុគន្ធនិសាមានការអាក់អន់ចិត្តចាពេលនេះដើម្បីអស់មន្ទិលសង្ស័យចាអ្នកទាំងពីរក៏បានដឹកដៃគ្នាឡើងច្រៀងនៅលើឆាកតន្ត្រីតែមួយចាដើម្បីកុំឲ្យពុកម៉ែបងប្អូនមានការយល់ច្រឡំចាដូច្នេះសម្រាប់ព័ត៌មាននេះនាងខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការជួយ Subscribe របស់បងប្អូនទាំងអស់គ្នាចាហើយនាងខ្ញុំចាក៏សូមខន្តីអភ័យទោសផងដែរចាប្រសិនបើនាងខ្ញុំអានឬក៏អត្ថាធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងនោះចាសូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងចាខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា